ព្រមត្រូវតែសញ្ញាជនជាទីក្រុមនឹងជាទីមេត្រីសម្រាប់ខ្សែភាពយន្តខ្មែររបស់យើងដែលធ្វើការផលិតអនិយាយបានថារយៈពេលគឺយូរឆ្នាំមកហើយហើយក៏បានឈ្នះនៅពានរង្វាន់អន្តរជាតិនោះគឺបានបង្ហាញខ្លួននៅក្នុងរោងភាពយន្តរបស់ខ្មែរយើងហើយដែលបានដាក់សម្ពោធឲ្យបងប្អូនប្រជាពលរដ្ឋចូលទស្សនានៅរោងភាពយន្តរបស់ខ្មែរកាលពីថ្ងៃទី5ខែវិសាខកន្លងទៅនេះដែលខ្សែភាពនោះគឺមានចំណងជើងថា បូឌិនសដូច្នេះចង់ដឹងនៅព័ត៌មានលម្អិតយើងទទួលស្នាជាមួយនាងខ្ញុំតែម្ដងចា៎នៅទីបំផុតភាពយន្តខ្មែរដែលផលិតដោយអ្នកជំនាញកម្រិតបរទេសរឿងបូឌិនសបានបង្ហាញខ្លួននៅក្នុងរោងកុនជាផ្លូវការដែលបានបើកសម្ពោធដាក់បញ្ចាំងកាលពីថ្ងៃទី5ខែមេសានៅរោងកុនផ្សារទំនើបមីតថោនការសម្ដែងដាក់បញ្ចាំងលក់សម្បត្តិនេះគឺបន្ទាប់ពីរឿងនេះបានដាក់ដំណើរការផ្សាយតាមបណ្ដាប្រទេសជាច្រើននិងបានចូលរួមមហោស្រពភាពយន្តនៅក
ដែលបានស្ដីអំពីជីវិតគ្រួសារជាច្រើនដែលរស់នៅក្នុងអាគារបូដេញមុននឹងត្រូវបានវាកំទេចហើយសាច់រឿងចម្បងនៅក្នុងរឿងនោះគឺស្ដីអំពីប្រវត្តិពិតប្រាកដរបស់លោកនិងគ្រួសារដែលធ្លាប់បានរស់នៅក្នុងបូដេញលោកថារំភើបចិត្តដែលបានប្រែក្លាយពីក្មេងរស់នៅក្នុងអាគារចំណាស់បូដេញហើយអាចក្លាយជាអ្នកផលិតភាពយន្តខ្នាតធំហើយជាភាពយន្តដែលរៀបរាប់ពីប្រវត្តិខ្លួនឯង យ៉ាងណាមិញលោកថាសាច់រឿងទាំងមូលក៏មានការប្រឌិតខ្លះៗផងដែរដើម្បីឲ្យមានឈុតប្រទាក់ក្រឡាគ្នាភាពយន្តនោះបានផលិតរួចរាល់តាំងពីមុនកូវីដ-19ខ្លាំងហើយដោយសារតែបញ្ហារោងកុនមិនទាន់បានបើកទូលាយទើបលោកបានយកភាពយន្តនេះទៅបង្ហាញនៅក្នុងមហោស្រពភាពយន្តដោយមុនដាក់បញ្ចាំងនៅកម្ពុជាគឺបានចូលរួមមហោស្រពអន្តរជាតិជាង20លើកភាពយន្តនេះជាការផលិតដោយផលិតកម្មកងចក្រ nhóm có tha chụp bôi nhóm nhóm miền ở đó tha viên đồng phơi mình tên hay sờ bãi thì bố nhóm có tha rừng nít cài lá cứ viện chấn tha anh vậy pi sạch hướng to là bao nhóm mình dẫn á hay nhóm ở đây cái tha hướng nắng nhóm anh từ xe hướng hay đất nom hướng hay thôi chụp môi nè chụp môi trong căng như thế mai bây giờ thì hay viện chấn đôi chia tu on chẳng óc viện chấn còn ở sơ miền bắc sơn trong ca sơn đánh rưỡi bị bồn mà thì chúng ta tha hứa nó cứ phụ qua từng óc cứ miên tắc chất hay miên cái hai tập fashion phep phep bỏ qua trong đông trong lưng không phải sai sờ pa vì thường nhóm nó chụp rồi nhóm về can tài vô control nông ca thơ này là như vậy ba rứa nó cứ vậy pi không ai pro mình nhé đại con miên đây sờ máy đại con chi nhé rom là bám hip hop hay còn miền cái đây sớm mai trong khoa chỉ nè rồi cái hai ta đã ra rom nước nước nông cam chia riêng và lúc chun bị sất tu ái đại chia tua sầm đái nằm nàng ai luồng niên cao vĩnh ban bằng hai ở rom đi dạng khắng đại miền ở cả ban sầm đái nước nông phim yun nì nừng chặt tục thá cứ chỉ mô tận phim dạng khắng đại phim yun đại khôn sầm đái tre ban đạp sai nước nông sập nâng ẩm lông pê cho chín năm một đòn លោកថាភាពយន្តនេះដំណើរការលក់សម្បត្តិចាប់ពីថ្ងៃទី7មេសាតទៅនៅគ្រប់រោងកុនទំនើបហើយក៏រំពឹងផងដែរថានឹងទទួលបានការគាំទ្រខ្លាំងព្រោះអ្នកនៅភ្នំពេញហើយមិនទាន់បានទៅលេងស្រុកកំណើតនោះគឺពិតជានិយមដាប់សារទំនើបនឹងទស្សនាភាពយន្តលោកក៏ទទួលឲ្យចូលរួមគាំទ្រស្នាដៃមួយនេះផងដែរដោយសារតែរឿងបូដិញសស្ដែងឡើងពីអាគារដ៏ចំណាស់មួយនៅក្នុងភ្នំពេញដែលទើបនឹងត្រូវបានគេវាយចោលដែលពិតជាកូនខ្មែរមួយចំនួននឹងមិនបានដឹងហ
យល់ នៅ អនុសាវរីយ៍ ជា ច្រើន ណាស់ ក្រោយ ពេល សម្ដែង ចប់ ហើយ នេះ ជា ភាពយន្ត ខ្មែរ ដំបូង ដែល ចាប់ ដើម ចាក់ តែ រោង កុន យើង បើក ប្រហែល ជា 5-6 ខែ ហើយ ប៉ុន្តែ ផលិតករ ទាំង អស់ អត់ ហ៊ាន ណា តើ ហ៊ាន ចាក់ ទេ ដោយ សារ តែ យើង ខ្លាច ថា ចាក់ ហើយ អត់ មាន អ្នក មើល ព្រោះ ឥឡូវ វា មាន ជំងឺ អូមីក្រុង ហើយ យើង មាន វិបត្តិ សេដ្ឋកិច្ច សង្គ្រាម នៅ រុស្ស៊ី អ៊ុយក្រែន ផង ចឹង មួយ ភ័យ ខ្លាច ថា យើង ចាក់ ទៅ សេដ្ឋកិច្ច នៅ ប្រជាជន យើង នៅ សេដ្ឋកិច្ច ប្របាក អញ្ចឹង អត់ សូវ ចាប់ អារម្មណ៍ នឹង ភាពយន្ត ចឹង យើង ភ័យ ប៉ុន្តែ នេះ ជាពណ៌មាន ល្អ ជា ថ្ងៃ ដ៏ ល្អ សម្រាប់ ភាពយន្ត ខ្មែរ ហើយ ដែល ភាពយន្ត ខ្មែរ បាន ចាក់ លើក ដំបូង ហើយ ដោយ សារ តារារដ្ឋាភិបាល បាន បើក ប្រទេស ឡើង វិញ ជា ពិសេស គឺ អបអរ សាទរ ចូល ឆ្នាំ ខ្មែរ